សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបានមកលេងចការអឺចការមានពីមុននៅដីហ្នឹងគឺប៉ារបស់ខ្ញុំគាត់បានដាំមានអញ្ចឹងតែដោយសារតានេះកាប់អស់ហើយនេះដើមមាននេះអ្នកនរគ្នាដើមមានហ្នឹងធំធំអាអាយុបងខ្ញុំទៀតខ្ញុំកើតដឹងក្តីមកឃើញដើមមានហ្នឹងហើយឥឡូវប៉ាខ្ញុំកាប់ដើមមានអស់គាត់ចាប់ដើមដាំដើមពុធាអេខ្ញុំហងផ្លែច្រើនណាស់ អរនេះដីខាងក្រោយខ្ញុំនេះឈឺយើយប៉ាខ្ញុំបានដាំពុធាវិញហើយកាប់មានចោលដាំពុធាអរហ្នឹងអត់សុកក៏ហៅបងផ្សៃមកជីកដើរលេងនៅចការដោយសារតា stress ពេកអត់ដឹងទៅណាដើរលេងចការទៅចុះនៅចការខ្ញុំនេះវាមានដំណាំច្រើនមានខ្នុរមានចេកតបែកក្រូចឆ្មាក្រូចអីចឹងទៅនិយាយរួមទៅចង់ ញ៉ាំអីមកចការមានគ្រប់សពមានម្ទេសមានអំចេកមានអឺដើមល្មុតអីចឹងណាអ្នកនរគ្នាចូល fresh ចឹងទៅ stress អីមិនទៅណាឆ្ងាយជិះម៉ូតូមកតាចការទៅបានហើយណាមួយអដីខ្ញុំនៅនេះគឺនៅចិត្តភូមិដែរវាអត់នៅដាច់ស្រយាលប្រហែលពីភូមិទេអញ្ចឹងវាងាយស្រួលក្នុងការមកលេង OK អ្នកនរគ្នាចឹង vlog ខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.